ដំណឹងរឿងម៉ាឡេស៊ីម្នាក់អះអាងថាខ្លួនគ្រួងស្នាមានការសុដេញដល់មួយអំពីការចាប់ខ្លួនពលករខ្មែរម្នាក់ដែលរិះគន់លោកហ៊ុនសែនហើយត្រូវបានបញ្ជូនមកកម្ពុជាតាមសំណើរបស់រដ្ឋាភិបាលកម្ពុជានេះបើយោងតាមសារព័ត៌មានម៉ាឡេស៊ីមួយឈ្មោះថា FMT ដែលបានដកស្រង់សម្ដីរបស់តំណាងរឿងម្នាក់នៅថ្ងៃទី10ខែតុលាឆ្នាំ2024ការចាប់បញ្ជូនខ្លួនកញ្ញានួនទឿនដែលជាពលករនីខ្មែរធ្វើការនៅតាមប្រទេសនៅប្រទេសម៉ា
ហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាតាមបណ្ដាញសង្គម Facebook និង TikTok លោកវ៉ាងចិនសមាជិកសភាមកពីគណៈបក PKR ថ្លែងថាការបញ្ជូនពលករខ្មែរជាប្រញាប់ជារឿងគួរឲ្យព្រួយបារម្ភលោកបានថែមថារដ្ឋមន្ត្រីដែលពាក់ព័ន្ធនឹងការបញ្ជូនកញ្ញានួនទឿនគួរត្រូវបានកោះហៅដើម្បីពន្យល់ពីមូលហេតុនៃការបញ្ជូនពលករមកកម្ពុជានេះបាទតាមសារព័ត៌មាន FMT សមាជិកសភារូបនោះបានថែមថាលោកនឹងតាក់ទងទៅសមាជិកសភាផ្សេងទៀតក្នុងនោះក៏មានប្រធាននៃគណៈកម្មាធិការទទួលបន្ទុកផ្នែកសិទ្ធិមនុស្សការបោះឆ្នោតនិងកំណត់ទម្រង់ស្ថាប័នផងដែរដើម្បីស្នើមានការសួរដេញដោលនៅក្នុងខែវិច្ឆិកាឬខែធ្នូខាងមុខនេះបាទតាមសារព័ត៌មានលោកវ៉ាងចិនដែលជាប្រធាននៃគណៈកម្មាធិការសភាទទួលបន្ទុកផ្នែកទំនាក់ទំនងអន្តរជាតិនិងពាណិជ្ជកម្មនិយាយថាលោកបារម្ភអំពីការបណ្តេញចេញយ៉ាងប្រញាប់ក្រោយពលកររូបនោះត្រូវបានឃុំខ្លួនក្នុងប្រទេសម៉ាឡេស៊ីរយៈពេល2ថ្ងៃលោកត្រូវបានដកស្រង់សម្ដីតាមសារព័ត៌មាន FMT ថាអ្នកស្រីត្រូវបានឃុំខ្លួននៅថ្ងៃសៅរ៍ហើយត្រូវបានបណ្តេញចេញនៅថ្ងៃច័ន្ទវាច្បាស់ណាស់ថាអ្នកស្រីមិនទទួលបានមេធាវីការពារណាមួយឡើយវាមានកង្វះខាតដំណើរការយុត្តិធម៌ក្នុងករណីនេះលោកបញ្ជាក់ថាការបញ្ជូនលឿននេះប៉ះពាល់ការបដិញ្ញារបស់ម៉ាឡេស៊ីទៅលើបញ្ហាសិទ្ធិមនុស្សការបញ្ជូនពលករខ្មែរមកកម្ពុជាក៏មានការរិះគន់ពីក្រុមសិទ្ធិមនុស្សទៅលើរដ្ឋាភិបាលរបស់ម៉ាឡេស៊ីផងដែរដែលបង្ហាញថាម៉ាឡេស៊ីចូលដៃនៅក្នុងការគាបសង្កត់ឆ្លងដែនលោកវ៉ាងនិយាយថាលោកនឹងពិចារណាស្នើពីនិតមើលការកែប្រែនីតិវិធីនៃដំណើរការពាក់ព័ន្ធនឹងសំណើសុំបញ្ជូនខ្លួនបែបនេះលោកបានថែមថាអ្នកជាប់ឃុំគួរទទួលបានពេលវេលាក្នុងការប្រឹក្សាផ្នែកច្បាប់ការពារខ្លួនមុនពួកគេត្រូវបានបញ្ជូនមកប្រទេសរបស់ពួកគេវិញដែលពួកគេអាចប្រឈមនឹងការធ្វើទារុណកម្មការធ្វើទុកបុកម្នេញនិងបាត់បង់ជីវិតក៏មាននេះបាទតាមសារព័ត៌មាន FMT លោកអំសំអាតនាយកចាត់ការទូតនៃអង្គការ Liga do ថ្លែងថានេះជាករណីទី1ហើយដែលរដ្ឋាភិបាលម៉ាឡេស៊ីបញ្ជូនពលករស្របច្បាប់ដែលរីកគុណរដ្ឋាភិបាលកម្ពុជាមកផ្ដំទាទូក្នុងប្រទេសលោកបានថែមថាការសម្រេចរបស់រដ្ឋាភិបាលម៉ាឡេស៊ីធ្វើឲ្យអង្គការនិងសមាគមអន្តរជាតិរីកគុណថាម៉ាឡេស៊ីរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងលែងជាទីសុវត្ថិភាពសម្រាប់ជនភៀសខ្លួនដែលព្យាយាមស្វែងរកសិទ្ធិជ្រកកោនការដែលចាប់បញ្ជូនពលករត្រឡប់មកវិញនេះម៉ាឡេស៊ីត្រូវបានទទួលការរិះគន់ច្រើនពីអង្គការអន្តរជាតិផ្នែកសិទ្ធិមនុស្សហើយនិងសហគមន៍អន្តរជាតិថាជារឿងរំលោភទៅលើបញ្ហាសិទ្ធិមនុស្សដែលសារពលករដែលធ្វើការនៅម៉ាឡេស៊ីហ្នឹងគឺជាការធ្វើការដោយស្របច្បាប់មិនមែនទៅប្រទេសម៉ាឡេស៊ីដោយខុសច្បាប់ទេអញ្ចឹងគេថាมันមានហេតុផលអ្វីដែលម៉ាឡេស៊ីត្រូវចាប់បញ្ជូនពលករហ្នឹងត្រឡប់មកខ្មែរវិញទេនេះជាការរំលោភបំពានទៅលើសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរហើយម្យ៉ាងវិញទៀតយើងឃើញថាករណីនេះក៏បង្ហាញថាប្រទេសម៉ាឡេស៊ីក៏មិនមែនជាកន្លែងជាសវត្ថិភាពសម្រាប់សកម្មជនដែលស្វែងរកសិទ្ធិជ្រកកោនឬក៏អ្នកដែលជនភៀសខ្លួនទៅរកសិទ្ធិជ្រកកោនទៀតដែរពីព្រោះនៅតែមានការកិច្ចសហការក្នុងការចាប់បញ្ជូនមកកម្ពុជាវិញដោយកញ្ញានួនទឿនដែលមានជាគំរូស្រាប់លោកប៉ែនបូណាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាប្រាប់ VOA នៅថ្ងៃប្រហ័សថាការសួរដេញដោលលើការចាប់បញ្ជូនខ្លួនពលករខ្មែរមកកម្ពុជាវិញជាកិច្ចការផ្ទៃក្នុងរបស់ម៉ាឡេស៊ីការសួរដេញដោលអីយ៉ាងណាពីសំណាក់តំណាងរាស្ត្រម៉ាឡេស៊ីទៅកាន់រដ្ឋាភិបាលរបស់គាត់គឺជារឿងផ្ទៃក្នុងរបស់ម៉ាឡេស៊ីបានមិនតាក់ទងនឹងកម្ពុជាទេអ្វីដែលយើងចង់និយាយនៅទីនេះគឺថាប្រសិនបើយើងប្រព្រឹត្តខុសច្បាប់យើងទៅទីណាក៏យើងអត់មានសុវត្ថិភាពដែរហើយយើងតែមានអារម្មណ៍ភ័យខ្លាចប៉ុន្តែបើយើងធ្វើឲ្យដូចគេដូចឯងទៅគោរពច្បាប់ទៅទៅទីណាក៏យើងអត់មានការព្រួយបារម្ភអីទាំងអស់បាទលោកប៉ែនបូណាមិនបានបញ្ជាក់មូលហេតុថាតើហេតុអ្វីបានជាកម្ពុជាស្នើបញ្ជូនពលករនេះនួនទឿនមកកម្ពុជាឡើយ VOA មិនតើសុំការអធិប្បាយពីស្ថានទូតម៉ាឡេស៊ីប្រចាំនៅរាជធានីភ្នំពេញតាមសារអ៊ីមែលបានឡើយទេអ្នកស្រីឆេងថុលអាយុ44ឆ្នាំត្រូវជាម្ដាយមីងរបស់កញ្ញានួនទឿនបានទៅទូជសូមឲ្យអាជ្ញាធរដោះលែងកញ្ញានួនទឿនខ្ញុំសូមស្នើឲ្យ
លំដាច់ហ្នឹងបដោះលែងទៅពួកអីអត់ទៅដឹងអីទេគ្នាអត់ចេះអសរទេគ្នាអត់ទៅទៅថាខាងនិយាយអីគ្នាតែងតែមានលុះលុះថាកន្លែងណាមួយឲ្យពួកអីគ្នាអត់ចេះហ៎បាទតាមអ្នកស្រីឆេងថុលកញ្ញានួនទឿនអាយុ32ឆ្នាំបានធ្វើការដោយស្របច្បាប់ក្នុងប្រទេសម៉ាឡេស៊ីជាង10ឆ្នាំមកហើយតាមរយៈក្រុមហ៊ុននាំពលករដែលធ្វើការនៅក្រៅប្រទេសអ្នកស្រីមិនបានដឹងអំពីមូលហេតុនៃការចាប់ខ្លួននេះឡើយដោយសារមន្ត្រីពន្ធនាគារមើល2មិនទាន់អនុញ្ញាតឲ្យអ្នកស្រីជួបជាមួយកូនចិញ្ចឹមរបស់អ្នកស្រីនៅឡើយអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាបញ្ជាក់ថាកញ្ញានួនទឿនត្រូវបានឃុំខ្លួនបណ្តោះអាសន្នក្នុងពន្ធនាគារព្រៃសរមើល2ក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី1ខែតុលាក្រោយពីបានបញ្ជូនមកពីប្រទេសម៉ាឡេស៊ីបើតាមលោកនុតសាវណ្ណាកញ្ញានួនទឿនត្រូវបានចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់ឲ្យមានការរើសអើងបាទឥឡូវគាត់កំពុងតែត្រូវបានឃុំខ្លួនដោះស្រាយនៅមណ្ឌលអប់រំកែប្រែទី2នៅលើបណ្ដាញសង្គមដូចជា TikTok កញ្ញានួនទឿនបានបង្ហោះវីដេអូរិះគន់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតជាបន្តបន្ទាប់គួរបញ្ជាក់ថាកាលពីឆ្នាំ2021អាញាធិបតីធ្លាប់បានចាប់បញ្ជូនសកម្មជននយោបាយខ្មែរចំនួន3រូបមកកម្ពុជាដែលការនេះនាំឲ្យមានការរិះគន់ពីសំណាក់ទីភ្នាក់ងារជនភៀសខ្លួនអង្គការសហប្រជាជាតិនិងក្រុមអង្គការសិទ្ធិមនុស្សមួយចំនួនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលាស់លៀបលៀប VOA